ែសីហាឆ្នាំ2018តារាសម្ដែងជើងចាស់អ្នកនាងបូនីតាដាដេណាបានសម្ពោធរឿងថ្មីរបស់ខ្លួនរឿងម្ចាស់ទីយាតនៅផ្សារទំនើបសវណ្ណាដែលមានការចូលរួមពីសិល្បករសិល្បករនីនិងផលិតករជាច្រើនរូបការបង្ហាញមកគូឲ្យភ្ញាក់ផ្អើលអមដោយការបើកសម្ពោធរឿងថ្មីស្រឡាំងដែលអ្នកនាងបានសម្ដែងជាតួឯកបន្ទាប់ពីអ្នកនាងត្រូវបានគេដឹងថាមានស្វាមីជាសិទ្ធិអារ៉ាប់និងបានដកខ្លួនពីសិល្បៈអស់រយៈពេលជិត7ឆ្នាំមកហើយបតាមការបញ្ជាក់របស់អ្នកនាងបូនីតាដាដេណាថាការសម្ដែងរបស់អ្នកនាងនេះមិនខ្លាំងជាស្នាដៃលើកដំបូងអ្នកនាងសម្រាប់ចិត្តបង្ហាញខ្លួននៅក្នុងការសម្ដែងដោយសារហេតុផលជាច្រើនជាងស្រឡាញ់ឯងដូចជាគូរនាងផ្ទាល់ហើយអីបាត់ចំណាយអាយុជិត3ឆ្នាំក្នុងការរស់នៅតាមសម្រាប់សម្រាប់ខ្លាំងល្អល្អដែលអ្នកនាងប្រកាសថាជាស្នាដៃដែលមានគុណភាពគ្រប់គ្រាន់នៅក្នុងភាពយន្តថ្មីនេះអ្នកនាងបានសម្ដែងជាអំមុខកាយដោយក្រៅពីលោកអំពេញសេនជាស្រឡាញ់ឯកជនឈ្មោះគីមនុស្សដោយទីបាននឹងរឿងដែលអ្នកនាងខំបានសម្ដែងជាការរបស់ខ្លួនមុនពេលដែលអ្នកនាងសម្រាប់ចិត្តឈប់សម្ដែងយ៉ាងណាមិញអ្នកនាងថាប្រសិនបើមានពេលក្រោយក្រោយមានសាច់រឿងណាដែលអ្នកនាងយល់ថាស័ក្តិសមអ្នកនាងក៏នឹងសម្ដែងម្ដងទៀតផងដែរដោយគ្រាន់តែអាចថានឹងពិបាកកើតឡើងក្រោយសម្រាប់ចិត្តថាលាឈប់ពីសិល្បៈសូមបញ្ជាក់ថារឿងម្ចាស់ទីយាតរបស់អ្នកនាងបូនីតាដាដេណាប្រកាសលុបសម្បត្តិជាផ្លូវការគ្រប់រោងកុនចាប់ពីថ្ងៃទី2ខែសីហានេះតទៅ